ីបងកែមកអូនអូយប្រុសស្អាតដូចបែងខ្ញុំអត់យកលុយទេគឺហ្វ្រីមកបងអឺមិនចឹងទៅមួយបាយតោះអញ្ចឹងតោះកត់អីអានតើហ៎អេលោកគ្រូអើយខ្ញុំមានវិបត្តិស្នេហាសង្សារផុតក្បត់តែយកអ្នកថ្មីស្រីមិនស្រីប្រុសមិនប្រអថប់អីថក់ថយថប់ថប់ផាន់ហេថប់បយថប់បយស្រីធ្វើប្រុសអឺអាហ្នឹងឯងថប់បយគេមានថប់បយហ្នឹងគេបែកចិត្តវិញខ្ញុំហ្វេតគ្រូស្រីពេញទឹកពេញដែរអូនវីយោអាសស្ដាយអីស្រីអ្នកហ្នឹងនិយាយទៅលោកគ្រូអារឿងចង់បានស្រីថ្មីហ្នឹងខ្ញុំវាចង់បានហើយប៉ុន្តែខ្ញុំហ្នឹងវាអត់ចេះញ៉ែស្រីដូចគេហ្នឹងលោកគ្រូអត់ចេះញ៉ែតែហ្មងអូត្រូវហើយអូនលោកគ្រូនេះលោកគ្រូចង់ចៃណាពូតងវាចេះញ៉ែចេះទងវាលេងឆ្លោចេះអីទាំងអស់លោកគ្រូចេះបោកគេអស់ឡើយអូនណាទៅឡើយលោកគ្រូខ្ញុំនេះអត់សូវជឿសោះនេះទៅជឿលោកគ្រូទៅលោកគ្រូមានកំពីពិសេសញ៉ែស្រីតាតាតោមួយលោកគ្រូណាអូលោកគ្រូបញ្ញាប់មែនលោកគ្រូអាយឃើញឃើញពីអ្នកវត្តឃើញឃើញលោកគ្រូឃើញខ្ញុំមើលលោកគ្រូទៅតេអីមើលណាហីតេមើលអាឆ្កែមែនលោកគ្រូអីចាំមើលសិនទៅទុកនៅពូនដំនេះហើយលោកគ្រូទៅតេបាគ្រូបកាយហើយម៉ែអើយអូយអូយមិនស្រីក៏ហប់ពួកនេះវិញក្មេងក្មេងចុះលោកគ្រូតាក់បានហ្មងអើតាក់បានអូនអើយក្មេងក្មេងតាក់បានចុះទម្រាំមនុស្សធំមិនទៅណាស់តែតាក់បានទៀតមនុស្សធំតាក់បានទៀតតោះឥឡូវនាំខ្ញុំទៅតាក់ហ្មងលោកគ្រូតាមកអើយយកសិតទៅតាក់វិញយីយកទៅគេទៅអូណាបើឃើញឃើញអ្នកលក់ស្ទីញ៉ាត់ឃើញណាលោកគ្រូឃើញណាយកមើលលោកគ្រូញ៉ែទៀតណាស្អាតលោកគ្រូស្អាតយកមើលលោកគ្រូញ៉ែអូនអូនទៅពួននោះសិនបាទហេណៃមើលពួកទៅពួននឹងគេដែរទៅអីរំខានមែនយកមើលលោកគ្រូញ៉ែណាបាទបាទលោកគ្រូបាទប្រសាទដាក់ស្ទីញបងមកកែមកអូនអូយប្រុសស្អាតដូចបែងខ្ញុំអត់យកលុយទេគឺហ្វ្រីមកបងអឺមិនចឹងទៅមួយបាយតោះអញ្ចឹងតោះតិចនេះវាទៅពីមុនឆ្ងាយហ្មងគ្រូនេះតោះមកតាអូអញទៅរៀនតាមកអញរៀនតាអើយលោកគ្រូលោកគ្រូលោកគ្រូមកកែវិញខ្ញុំចង់រៀនដែរខ្ញុំចង់រៀនដែរលោកគ្រូបងគេមកឯងថាជួខ្ញុំទៅពីរនាក់តាមិនទៅបាត់តែនេះមួយទៀតកុំមកចាំលុយយកលុយចាំក្រោយទៅហេមានន័យថាម៉េចអូនមានន័យថាម៉េចក៏ជួខ្ញុំអីក៏ជួយខ្ញុំដែរអឺអីគាត់នេះមកចង់បរៀនបងថាគាត់នឹងចេះញ៉ែគាត់ញ៉ែខ្លាំងណាស់ក៏បិទជួលពួកឯងចុះបើពេញចិត្តវីដេអូពួកខ្ញុំសូមជួយ share និង follow ផងណាដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត